មិនយកវេទិកាឃោសនាឬវាយប្រហារសម្រាប់គណៈបកនយោបាយណាមកណា3មិនចោលសម្រាប់ប្រេះផ្ដាសដើម្បីចូលរួមថែរក្សាបរិស្ថាននិងអនាម័យទាំងអស់គ្នា4មិនអនុញ្ញាតឲ្យយកអាវុធនិងឧបករណ៍គ្រោះថ្នាក់ចូលក្នុងបរិវេណនៃកម្មវិធីរត់នៅក្នុងស្ថានភាពស្រវឹងចូលក្នុងបរិវេណនៃកម្មវិធីបញ្ជាក់ចំណាដែលប្រព្រឹត្តខុសអំពីកលការខាងលើនិងទទួលខុសត្រូវដោយខ្លួនឯងចាសសូមអរគុណច្រើននេះជាកលការដែលស្នើឲ្យបងប្អូនពុកម៉ែទាំងអស់គ្នាយើងចូលរួមនៅក្នុងការអនុវត្តទាំងអស់គ្នាចាសនឹកមុំមើលលែងទេអាយដល់ណានឹកមុំមើលលែងទេ